ឯកឧត្តមគូចមេនលីតតួជួបសំណេះសំណាលជាមួយក្រមយុវជនកម្ពុជាដែលត្រូវទៅចូលរួមកម្មវិធីនិវៀយុវជនអាស៊ីអាគ្នេលើកទី39ឯកឧត្តមអគ្គញាវិជ្ជមមណ្ឌិតគូចមេនលីប្រធាននិងប្រធានចាងវ៉ាងនៃវិទ្យាស្ថាននិងសាលារៀនអន្តរជាតិអាមេរិកាំងបានអនុញ្ញាតឲ្យក្រមយុវជនកម្ពុជាចូលជួបសំណេះសំណាលនិងសុំការណែនាំបទពិសោធន៍និងអនុសាសន៍ផ្ដាំផ្ញើមួយចំនួន មុនពេលត្រូវចេញទៅចូលរួមក្នុងកម្មវិធីនិវៀយយុវជនអាស៊ីអាគ្នេយ៍លើកទី39ក្រមយុវជនកម្ពុជាបានមកពីសកលវិទ្យាល័យក្រុមហ៊ុនស្ថាប័នរដ្ឋនិងអង្គការនានាត្រូវបានជិះរើសរើសយ៉ាងសម្ប្រាប់សម្រាំងពីក្រសួងអប់រំយុវជននិងកីឡាឲ្យទៅចូលរួមកម្មវិធីនិវៀយយុវជនអាស៊ីអាគ្នេយ៍លើកទី39នេះមានរយៈពេល53ថ្ងៃដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី23ខែតុលាដល់ថ្ងៃទី14ខែធ្នូឆ្នាំ2012 ទៅកាន់បណ្ដាប្រទេសដែលជាសមាជិកអាស៊ាននិងជប៉ុនមានប្រសារសម្ដែងសំណាលអាចារ្យដមអកញាបានសម្ដីនៅក្ដីរិទ្ធរាយនិងស្វាកុមអបអសាតੋចំពោះក្រមយុវជននៃយុវជនកម្ពុជាហើយបានដាស់តឿនយុវជនយុវនារីយើងត្រូវធ្វើយ៉ាងណាខិតខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពបង្រៀនអំពីវប្បធម៌អរិយធម៌និងប្រពៃណីទំនៀមទម្លាប់របស់ខ្មែរដែលមានភាពថ្លៃថ្នូររុងរឿងជាយូរណាស់មកហើយជាពិសេសត្រូវមានការតំណាក់តំណងល្អ រវាងគ្នាទៅវិញទៅមកក្នុងចំណោមយុវជនមកពីប្រទេសផ្សេងៗផងដែរព្រោះថានេះជាដំណើរមួយដែលតំណាងឲ្យព្រះរាជាណាចក្រកម្ពុជាទាំងមូលពោលគឺមិនមែនតំណាងឲ្យតែក្រមជីវជនយុវនារីកម្ពុជាតែប៉ុណ្ណោះទេអាចារ្យមអង្គការបានបញ្ជាក់ថាដើម្បីតទួលបានជោគជ័យរកកិច្ចការត្រូវចេះអនុវត្តនៅ5ចំណុចសំខាន់សំខាន់គឺរៀបចំគម្រោងអនុវត្តគម្រោងតាមដានការអនុវត្តកែតម្រូវរកកំហុសឆ្គងនិងអនុវត្តម្ដងទៀត មិនតែប៉ុណ្ណោះបងប្អូនទាំងអត្រូវស្គាល់ខ្លួនឯងឲ្យបានច្បាស់ដោយឧសាសួរខ្លួនឯងនៅបីសំណួរគឺតើអ្នកជាអ្នកណាតើអ្នកមានទំនួលខុសត្រូវអ្វីខ្លះតើទូនេទីនិងទំនួលខុសត្រូវរបស់អ្នកមានសារៈសំខាន់ប៉ុណាប៉ុន្តែដល់បីឲ្យសម្ដែងខ្លួនដើបានលកក្នាយុវជនយុវនារីត្រូវមានភាពក្លាហានតស៊ូហ៊ានសួរហ៊ានឆ្លើយខិតខំប្រឹងប្រែងរៀនសូត្រត្រូវចេះចាយរំលែកចំណេះដឹងឲ្យគ្នាទៅវិញទៅមកនិងមានការគិតពិចារណាត្រឹមត្រូវ ឲ្យបានច្បាស់លាស់មុននឹងនិយាយឬធ្វើអ្វីមួយឯកឧត្តមអង្គការបានសំណូមពរឲ្យយុវជនយុវនារីទាំងអស់ត្រូវមានវប្បធម៌ទំញថ្ម្នោល្អនិងកិច្ចសហប្រតិបត្តិការល្អជាមួយយុវជនអាស៊ីអាគ្នេយ៍ដូចទៅទៀតនៅពេលចុះបេសកកម្មដើម្បីឲ្យពួកគេឃើញថាយុវជនយុវនារីខ្មែរយើងបច្ចុប្បន្នមានសមត្ថភាពនិងចំណេះដឹងទូលំទូលាយឲ្យត្រូវពំណមមកនៅចំណេះដឹងថ្មីថ្មី បដិសោតល្អៗនិងគណនិតយោបល់ផ្ល ্লাই ផ្លែកមកចែករំលែកដល់យុវជនយុវនារីនិងប្រជាពលរដ្ឋកម្ពុជាយើងបន្តទៅត្រឡប់មកវិញជាងនេះទៅទៀតឯកឧត្តមអុកញ៉ាមានក្តីសង្ឃឹមយ៉ាងមុតមមថាបងប្អូនជាយុវជនយុវនារីទាំងអស់ដែលជាតំពាំងស្នងឬសិរីនិងខ្លះជាអ្នកដឹកនាំដ៏ល្អតាមបណ្ដាក្រមហ៊ុនរោងចក្រអង្ការស្ថាប័នរដ្ឋនិងសហគ្រាសនានាដែលពុះពេញទៅដោយសមត្ថភាពមានឆន្ទៈ នឹងមានមនសិការខ្ពស់ក្នុងការអនុវត្តការងារប្រកបដោយប្រសិទ្ធភាពនៅថ្ងៃអនាគត